ខ្ញុំស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមតានិយមនៅតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃបាទថ្ងៃនេះឆានែលដុកទ័រម៉ាជីកដុកទ័រម៉ាជីកសម្រាប់ម៉ោង 6:30 ថ្ងៃទី 1 ខែ 6 2023 ខ្ញុំឲ្យតម្រុយឆ្នោតពុកម៉ែបងប្អូននិងអស់គ្នានៅតម្រុយឆ្នោតល្អៗឡើងវិញគឺសម្រាប់ប៉ុស្តិ៍ 3 ណាសម្រាប់ប៉ុស្តិ៍ A ណាប៉ុស្តិ៍ A ខ្ញុំឲ្យលេខ 64 ណាសម្រាប់ហើយសម្រាប់ 3 លេខនេះគឺខ្ញុំឲ្យ 375ណា សម្រាប់ប៉ុស្តិ៍ A ហើយចំណែកប៉ុស្តិ៍ B ប៉ុស្តិ៍ B វិញខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេខ 68 លេខ 34និងលេខ82សម្រាប់ប៉ុស្តិ៍ B ហើយសម្រាប់ 3 លេខវិញគឺ 286 សម្រាប់ ប៉ុស្តិ៍ B បាទ ប៉ុស្តិ៍ C ពីខ្ទង់ឌឺញ៉ូម៉ូលេខ 07 លេខ 86 និងលេខ 54 សម្រាប់ ប៉ុស្តិ៍ C 3 លេខ អញ្ចឹង 3 លេខ ខ្ញុំឲ្យ 340 បាទ 340 គាត់បាទសម្រាប់ប៉ុស្តិ៍ហើយចំណែកប៉ុស្តិ៍ D ខ្ញុំឲ្យលេខ 84 87 លេខ 36 ហើយចំណែក 3 លេខប៉ុស្តិ៍ D វិញគឺ 205 បាទ chúng tôi mình phần năng kế của mọi người cũng sống ở cùng sống một cái group liền.